ថ្ងៃនេះមកធ្វើជាមួយនឹងបាញ់ត្រាំង មានអូនហើយបងគយគុណបើសិនអូនចិត្តទុនមកសម្រាប់ ឆ្ងាញ់ រាល់ដងបងប្អូនធ្លាប់តែញ៉ាំបាញ់ត្រាំងក្លុកធ្វើអត់ថ្ងៃនេះខ្ញុំមកធ្វើបាញ់ត្រាំងគួងម្ដងបាញ់ត្រាំងគួងហ្នឹងគឺស្រួយសំខាន់មានរសជាតិជូរផ្អែមរបស់ស្វាយបាញ់ត្រាំងរបស់យើងក៏ហឹរខ្លាំងដែរចឹងបាញ់ត្រាំងដំបូងខ្ញុំបៀកទឹកតិចបំផុតដាក់ស្នូលចូលទៅបងប្អូនចូលចិត្តហូបអីយើងដាក់នឹងសំខាន់មានស្បែកជ្រូកទៀតឲ្យហត់ទៅស្រួយហើយយើងគួងគួងគួងឲ្យណែនដៃឯងបងប្អូនហើយតិចនិចរបស់ខ្ញុំគឺខ្ញុំដាក់លើខ្ទះបាច់ដាក់ប្រេងឯណាបងប្អូនជ្រេទៅជ្រេមកមួយផ្លែទៅដងតបាញ់ត្រាងយើងស្រួយខ្ញោកខ្ញោកតែម្ដងហើយជាមួយនឹងរូបពមុនទឹកសុសណាឲ្យតែមានទឹកសុសបានបានណាខ្ញុំដាក់ស្ករ2ស្លាបព្រាទឹកត្រី1ស្លាបព្រាជាមួយនឹងទឹកម្ទេស3ស្លាបព្រាក្រូចទូចទូចហ្នឹង2ផ្លែដាក់ម្ទេសហុយឲ្យច្រើនមកកូរឲ្យសព្វហើយយើងទៅទិញខយតែសាបាញ់ត្រាងញ៉ាំជាមួយនឹងភេសជ្ជៈរបស់ខយទៅប្រចេញថ្មីតែបៃតងយ៉ាកូននឹងគឺស៊ីគ្នាហ្មងសំខាន់បានលាយជាមួយនឹងចំហួយឆ្ងាញ់ឆ្ងាញ់ទៀតហើយសម្រាប់ភេសជ្ជៈហ្នឹងញ៉ាំទៅល្អសម្រាប់សុខភាពជាមួយនឹងសម្រស់ហើយបងប្អូននឹងស្រាប់ហើយយ៉ាកូនគឺជួយលើបញ្ហាកាពះពោះវៀននិងប្រព័ន្ធរំលាយអាហារយើងច្រើនមែនតើបើតែបៃតងវិញគឺជួយស្បែកយើងស្អាតរួមទៅការពារស្បែកយើងនៅក្នុងពន្លឺ UV ហើយបងប្អូនដឹងថាខ្ញុំទៅទិញខយសាខានៅណាអត់សាក់ទាយមើលហើយសាខាបឹងស្នាវតាឥឡូវយើងទិញទៅផ្ទះមុខ3ម្ដង បាញ់ត្រាំងក្លុកហ៎បងប្អូនវាជ្រុះស្នូអស់លេងហើយដល់ពេលខ្ញុំគួងអញ្ចឹងណាគឺយើងញ៉ាំបានទាំងសាច់ទាំងបកាីអីទាំងអស់គឺអត់ជ្រុះទៅណាទេអសម្រាប់ទឹកជ្រលក់ហ្នឹងគឺជូរជូរផ្អែមផ្អែមសំខាន់ហឹរស្វាយហ្នឹងជូរជូរបងប្អូនឆ្ងាញ់ណាស់ជាមួយនឹងភេសជ្ជៈខនេះបងប្អូនញ៉ាំទៅល្អសម្រាប់សុខភាពហើយឆ្ងាញ់ទៀតអត់ដឹងថានិយាយមកទេបងប្អូនសម្រាប់រសជាតិហ្នឹងគឺប្លែកតា2ដុល្លារចាប់ពី2ដុល្លារឡើងស្អីអេសសម្រាប់រសជាតិខ្ញុំញ៉ាំគឺមាន aloe vera នៅខាងក្រោមហ៎បងប្អូនទៅច្រើនគ្នាមែនតើមិនតកក់ណាតែ fresh ឆ្ងាញ់មែនតើវាប្រភេទជូរជូរផ្អែមផ្អែមស្រាស្រាខ្ញុំ recommend បងប្អូនញ៉ាំស្ករ70%បានហើយមើលល្មមឆ្ងាញ់កុំយក100%ណា70%បានហើយសម្រាប់រសជាតិនេះគឺគុជសអឹមវារៀងស្វិតស្វិតដូចគុជចឹងហ៎បងខ្ញុំ rate ឲ្យ8កន្លះលើ10គឺចំហួយដូងហ៎បងប្អូនចំហួយដូងក៏ឆ្ងាញ់ដែរប៉ុន្តែសម្រាប់បងប្អូនអត់សូវចូលចិត្តញ៉ាំផ្អែមច្រើនណាពេលញ៉ាំចំហួយដូងកំងស្ករ50%បានហើយដោយសារចំហួយហ្នឹងគឺមានរសជាតិផ្អែមស្រាប់ហើយអញ្ចឹងយើងកំងភេសជ្ជៈហ្នឹងធំ50អីញ៉ាំឆ្ងាញ់ ចឹងអរគុណបងប្អូនដែលទស្សនាវីដេអូនេះចាប់ណាបាយបាយបងប្អូន។